បាទបងប្អូនអរគ្នាណែនទៀតហើយបាទជារៀងរាល់ថ្ងៃការងាររបស់យើងគឺបែបនេះបាទសិតតែយកមកបិទ UV បាទបងប្អូនបិទ UV ឡានមួយគ្រឿងនេះគឺបិទស្កុតការពារថ្នាំបាទបងប្អូនអញ្ចឹងឡាននេះទើបតែទិញទេបាទអត់ទាន់មានផ្លាកលេខទេស្បោងខាងក្នុងនោះក៏អត់ទាន់បកដែរបាទអញ្ចឹងគាត់ទិញមកគឺយកមកបិទស្កុតនៅកន្លែងយើងអញ្ចឹងគឺយើងជួយមើលជួយ check ទឹកថ្នាំមកជុំឡានបាទទៀតបងប្អូនឡាននេះគឺបាញ់ជួសមានន័យថាបាញ់ជួសពីខាងនេះមកបាទពីខាងនេះមកខាងនេះគឺបាញ់ពីខាងនេះមកគឺស៊ីមបាទអញ្ចឹងឲ្យតែឡានថ្មីថ្មីមកបិទស្កុតនៅរដ្ឋអូតូភៀមខ្ញុំជួយមើលបាទកន្លែងណាបាញ់ថ្នាំមិនបាញ់អីទឹកថ្នាំស៊ីមអីខ្ញុំជួយមើលបាទវាការពារមួយដែរបាទអញ្ចឹងបើសិនជាម្ចាស់ឡានអត់ដឹងបានយើងជួយប្រាប់ក៏វាល្អមួយយ៉ាងដែរហើយនៅពេលដែលយើងបិទស្កុតយើងឃើញកន្លែងណាដែលមានបាញ់ថ្នាំអីបាទគឺយើងការពារជាយាមអត់ឲ្យលាត់ទេបាទកាលណាដែលលាត់ទៅដោយទឹកថ្នាំបាញ់បាទអានេះបាញ់ដែរបាទបាញ់អានេះស៊ីបាទអាហ្នឹងយើងជួយមើលបានបែបហ្នឹងបាទហើយដូចជាពួកនេះអីពណ៌សទេបាទតែបិទឡើងទៅជាពណ៌នេះគឺស្អាតម្យ៉ាងបាទអានោះបិទសទីនខ្មៅបាទជាមួយនឹងពណ៌នេះគឺម្យ៉ាងម្នាក់បាទស្អាតឡានទាំងអស់នេះសិតតែធ្វើសាច់ដើម្បីបិទស្កុតបាទអញ្ចឹងមានកន្លែងណាដែលផ្ទុះមានកន្លែងណាដែលហើមអីហ្នឹងគឺយើងបិទបិទស្កុតមុនបិទស្កុតគឺយើងធ្វើសាច់វាឲ្យស្មើសាច់សិនបិទស្កុតទៅវា smooth បាទ smooth ស្អាតឡានផ្សេងផ្សេងទៀតគឺបាទសិតតែធ្វើសាច់អញ្ចឹងនៅរដ្ឋអូតូហ្វៀមអត់បញ្ហាទេបាទបងប្អូន។